បាទអញ្ចឹងថ្ងៃនេះយើងរៀនអំពីមេសូតហើយមេសូតដែលជាភាសាសភៅភាសាខ្មែរអានហើយនិងសរសេរទាំងអស់ហើយមេសូតនេះគឺជាមេសូតថ្នាក់ទី2បាទថ្នាក់ទី2ហើយមេរៀនទី72សម្រាប់បងប្អូនថ្នាក់បឋមសិក្សាហើយមេសូតនេះគឺនិយាយពីច្បារដំណាំអញ្ចឹងបងប្អូនចង់ដឹងថាតើមេសូតច្បារដំណាំនោះមានអត្ថន័យយ៉ាងដូចម្តេចចុះយើងទៅអានទាំងអស់គ្នាបាទសូមអញ្ជើញបាទបទកកតៈរាល់ល្ងាចម៉ោង5តាមខ្ញុំចំណាំប៉ាចូលក្នុងច្បារស្រោចទឹកបោចស្មៅដង្កូវនានាបេចេញពីផ្កាមិនឲ្យសល់មួយត្រសក់នឹងលពៅមកទេត្រប់អីលើកំពុងបែកត្រួយត្រឡាចឡើងត្រើងចេញផ្កាមួយមួយតោងើបបងពួយដណ្ដើមទីគ្នាប៉ាជ្រុំជ្រួយដីខ្ញុំទាញបានលៃរួតរមនីមនីរត់រកកាប់ជីអាចមនអាចទាអាចគូរួមគ្នាដាក់ច្បាដំណាំរាល់ល្ងាចម៉ោង5ខ្ញុំតាមខ្ញុំចំណាំប៉ាចូលក្នុងច្បាស្រោចទឹកបោចស្មៅដងកៅនានាបេះចេញពីផ្កាមិនឲ្យសល់មួយត្រសក់នឹងលពៅមកទេត្រប់អីលើកំពុងបែកត្រួយត្រឡាចឡើងត្រើងចេញផ្កាមួយមួយតោងើបបងពួយដណ្ដើមទីគ្នាប៉ាជ្រុំជ្រួយដីខ្ញុំទាញបានអីរូតរែមនីមនីរត់រកកាប់ជីអាចមន់អាចទាអាចគូរួមគ្នាដាក់ច្បាដំណាំរាល់ល្ងាចម៉ោង5តាមខ្ញុំចំណាំប៉ាចូលក្នុងច្បាស្រោចទឹកបោចស្មៅដង្កូវនានាបេះចេញពីផ្កាមិនឲ្យសល់មួយត្រសក់នឹងលពៅមិនដែលត្រប់អីលើកំពុងបែកត្រួយត្រឡាកឡានត្រឡាចឡើងត្រើងចេញផ្កាមួយមួយតោងើបបងពួយដណ្ដើមទីគ្នាប៉ាជ្រុំជ្រួយដីខ្ញុំទាញបានល្អីរួតរាល់មនីមនីរត់រកកាប់ជីអាចមន់អាចទាអាចគូរួមគ្នាដាក់ច្បាដំណាំតើបងប្អូនយើងចូលទៅឆ្លើយសំណួរខាងក្រោមទាំងអស់គ្នាបាទតើសំណួរនោះគេនិយាយពីអីហើយគេសួរអំពីអ្វីបាទសូមអញ្ជើញបាទសំណួរទី1នោះគេឆ្លើយថាគេសួរថាតើរាល់ល្ងាចប៉ាធ្វើអ្វីក្នុងច្បាបាទបាទអញ្ចឹងសំណួរទី1បាទអញ្ចឹងយើងទៅស្ដាប់សំណួរទី2ថាតើគេសួរយ៉ាងដូចម្ដេចបាទសំណួរទី2តើនៅក្នុងច្បាមានដំណាំអ្វីខ្លះបាទបាទអញ្ចឹងសំណួរទី3តើគេប្រើជីធ្វើអ្វីខ្លះសម្រាប់ដាក់ដំណាំបាទគេប្រើជីអ្វីខ្លះសម្រាប់ដាក់ដំណាំបាទ
ចឹងសំណួរទី4តើគេជួយធ្វើការអ្វីខ្លះក្នុងច្បារបាទតើគេធ្វើគេជួយធ្វើការអ្វីខ្លះក្នុងច្បារបាទអញ្ចឹងបងប្អូនទាំងអស់គ្នាសូមឆ្លើយនៅសំណួរខាងលើឲ្យបានត្រឹមត្រូវបាទសូមអរគុណ